មនុស្សប្រមាណជាង100នាក់បានឆ្លងជំងឺ COVID-19 ក្នុងចង្កោមនៅផ្សារដំគូរដ្ឋបាលរាជធានីភ្នំពេញបានប្រកាសថាក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះមានបងប្អូនអាជីវករនិងសន្តិសុខផ្សារដំគូប្រមាណជាង100នាក់បានឆ្លងវីរុស COVID-19 ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈឆ្នាំ2021ដែលស្ថានភាពនេះបានឆ្លងរីករាលដាលយ៉ាងឆាប់រហ័សគួរឲ្យព្រួយបារម្ភនិងចាំបាច់ត្រូវតែមានវិធានការសុខាភិបាលដើម្បីទប់ស្កាត់ជាបន្ទាន់យោងតាមសេចក្តីជូនដំណឹងកាលពីថ្ងៃទី17ខែមេសាឆ្នាំ2021រដ្ឋបាលរាជធានីភ្នំពេញសូមផ្អាកដំណើរការជាបណ្ដោះអាសន្ននៅមូលដ្ឋានផ្សារដំគូនិងផ្សារបន្លែស្ថិតនៅតំបន់ប្រជុំជនផ្សារដំគូក្នុងខណ្ឌទួលគោកនិងខណ្ឌបឹងកងកងសម្រាប់រយៈពេល14ថ្ងៃគិតចាប់ពីថ្ងៃទី18ខែមេសាដល់ថ្ងៃទី1ខែឧសភាឆ្នាំ2021ដើម្បីបង្ការនិងទប់ស្កាត់ការឆ្លងរីករាលដាលនៃ COVID-19 ទៅដល់បងប្អូនអាជីវករអតិថិជនក៏ដូចជាប្រជាពលរដ្ឋដែលចិញ្ចូវផ្សារដំគូនេះទន្ទឹមនឹងនេះរដ្ឋបាលរាជធានីភ្នំពេញសូមអំពាវនាវដល់បងប្អូនអាជីវករសន្តិសុខបុគ្គលិកកម្មករបម្រើការងារក្នុងផ្សារនិងក្រុមគ្រួសារអាជីវករដែលពាក់ព័ន្ធព្រមទាំងប្រជាពលរដ្ឋដែលបានចិញ្ចូវផ្សារដំគូនេះគិតចាប់ពីថ្ងៃទី5ខែមេសាឆ្នាំ2021មកដែលមិនទាន់បានអញ្ជើញមកយកសំណាក់ត្រូវរស់រាន់ទៅយកសំណាក់ធ្វើតេស្តរោគមេរោគ COVID-19 ជាបន្ទាន់នៅក្នុងបរិវេណមជ្ឈមណ្ឌលវប្បធម៌ជើងឡាព្រមទាំងត្រូវអនុវត្តវិធានការចាត់តាលិស័កស្របតាមការណែនាំរបស់ក្រសួងសុខាភិបាលរដ្ឋបាលរាជធានីភ្នំពេញមានសេចក្តីសង្ឃឹមជឿជាក់ថាបងប្អូនប្រជាពលរដ្ឋនិងសាធារណជនជាពិសេសអាជីវករផ្សារដំគូទាំងអស់ដែលកំពុងតែប្រកបអាជីវកម្មក្នុងមូលដ្ឋានផ្សារដំគូនិងផ្សារបន្លែមានការយោគយល់អធិស្ឋាននឹងចូលរួមអនុវត្តសេចក្តីជូនដំណឹងនេះឲ្យបានប្រសិទ្ធភាពខ្ពស់